Hello ពី Lai freelancer agent តោះគ្នាថ្ងៃនេះដែរគឺខ្ញុំចង់ធ្វើវីដេអូចែករំលែកពីដំណើរការរបស់ខ្ញុំធ្វើជា freelancer agent ថាវា exciting ប៉ុណ្ណា Yeah it's so exciting first time but step by step you're not exciting anymore you start struggling how you feel how you can handle the situation and how you gonna make it happen how you can persistent it's all together in one piece អូខេទាំងអស់គ្នាគឺថ្ងៃនេះដែរខ្ញុំចង់ធ្វើបច្ចុប្បន្នភាពតាក់ទងនឹងដំណើរការនៃការធ្វើជា freelancer agent របស់ខ្ញុំជាក់ស្ដែងទៅខ្ញុំធ្វើបាន6ខែហើយប៉ុន្តែខ្ញុំនៅតែមានអារម្មណ៍ថាអត់ទាន់ស្របនឹងស្ថានភាពនឹងទេគឺនៅភ័យអតតែហើយអីដែលធ្វើឲ្យខ្ញុំចាប់អារម្មណ៍នៅក្នុងការងារនេះគឺខ្ញុំមានអារម្មណ៍ថាយើងដូចធ្វើអីតែម្នាក់ឯង handle situation អីតែម្នាក់ឯងគ្រប់សកម្មភាពការងារគឺយើងជាអ្នកសម្រេចចិត្តជាអ្នកធ្វើដោយខ្លួនឯងដល់ពេលអញ្ចឹងទៅមានអារម្មណ៍ថាដូចខ្លាយជាboss ម្នាក់ខ្លាយជាមេគេម្នាក់អញ្ចឹងណាតែមានកូនចៅទេកូនចៅខ្លួនឯងធ្វើមេខ្លួនឯងវាមើលទៅសម្រាប់អ្នកដែលអត់ដឹងគាត់នឹងមើលឃើញថាខ្ញុំដូចជាមានសេរីភាពមានលុយហើយគាត់ចង់ធ្វើដូចខ្ញុំព្រោះការងាររបស់គាត់អាចនឹង stress អាចនឹងមានបញ្ហាជាប្រាក់ខែ fix តែអ្នកទាំងអស់គ្នាស្ថានភាពគឺវាមួយបែបម្នាក់ទេមិនប្រកាសថាធ្វើការយកប្រាក់ខែហើយនឹងធ្វើជា freelancer ស្រួលជាងធ្វើការយកប្រាក់ខែទេអញ្ចឹងវាអាស្រ័យទៅលើការទទួលខុសត្រូវរបស់យើងហើយនឹងរបៀបនៃការធ្វើការរបស់យើងបើសិនយើងជាមនុស្សដែលមានការទទួលខុសត្រូវខ្ពស់ហ៊ានស៊ីហ៊ានសងយើងក៏ត្រូវដោះស្រាយបញ្ហាច្រើនដែរមិនថាតែយើងធ្វើការនៅក្រុមហ៊ុនឬក៏យើងធ្វើការងារដោយខ្លួនឯងទេគឺយើងជាអ្នកចេញមកក្នុងការដោះស្រាយបញ្ហាព្រោះយើងគឺជាមនុស្សដែលមានទំនួលខុសត្រូវអញ្ចឹងហើយខ្ញុំអាចនិយាយបានថាធ្វើការក្រុមហ៊ុនឬក៏ធ្វើជាភ្នាក់ងារដោយខ្លួនឯងគឺសម្ពាធដូចគ្នាហើយការលំបាកក៏មានដូចគ្នាដែរគ្រាន់តែខុសគ្នារបៀបថាធ្វើការក្រុមហ៊ុនយើងយកប្រាក់ខែ